សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មាននេះខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមពីបុគ្គលល្បីល្បីផងដែរចា៎ស្ងាត់ស្ងាត់អ្នកនាងចន់ច័ន្ទលក្ខណាធ្វើខួបកំណើតឲ្យកូនស្រីវ័យ14ឆ្នាំយ៉ាងសាមញ្ញតែមើលទៅកក់ក្ដៅណាស់ដើម្បីឲ្យជ្រាបកាន់តែច្បាស់សូមប្រិយមិត្តចុច Subscribe និង Like ឲ្យអត្ថបទព័ត៌មានយើងខ្ញុំនាថ្ងៃទី27ខែធ្នូឆ្នាំ2020នេះគេប្រទះឃើញអ្នកនាងចន់ច័ន្ទលក្ខិណាបានរៀបចំវិធីខួបកំណើតដ៏តូចមួយជូនកូនស្រីសំណប់ចិត្តរបស់ខ្លួនក្នុងវ័យ14ឆ្នាំតែមើលទៅរូបរាងកូនស្រីរបស់តារាចម្រៀងរូបនេះគឺពិតជាធំពេញរូបពេញរាងស្រស់ស្អាតខ្លាំងណាស់ជាពិសេសមានកម្ពស់ចិត្តប៉ុនម្ដាយទៅហើយក្នុងវីដេអូខាងក្រោមនេះគេឃើញមានអ្នកនាងចន់ច័ន្ទលក្ខណាបានជូនពរកូនស្រីប៉ុន្មានម៉ាត់ដ៏មានន័យដែលមានអត្ថន័យថារីករាយថ្ងៃកំណើតជូនពរឲ្យកូនរៀនពូកែឆ្លាតហើយប្រឡងជាប់មានអនាគតខ្ពស់ហើយធំឡើងសូមឲ្យប្រឹងរកស៊ីហើយកុំឲ្យពូកែរកលុយចាហើយសុំឲ្យពូកែរកលុយបានច្រើននឹងធ្វើជាក្មេងល្អនៅក្នុងសង្គមជួយការងារសង្គមឲ្យបានច្រើនច្រើនជូនពរកូនសំឡាញ់ម៉ាក់មានសម្រស់កាន់តែស្រស់ស្អាតមួយវិញទៀតក្រោយឃើញវិធីខួបកំណើតនេះភ្លាមក៏មានអ្នកខ្លះចាប់អារម្មណ៍ត្រង់ប៉ុន្មានចំណុចនេះហើយបានចូលខមមិនថាកូនក្រមុំស្ដុកហើយម៉ាក់នៅតែស្អាតដដែលស្អាតណាស់បងស្រីទាំងពីរទាំងកូននិងម៉ាក់មួយឈុតណាក៏លយដែរស្អាតទាំងម៉ាក់ស្អាតទាំងកូនមុខដោយប៉ាណាកូនស្រីបងកូនធំប៉ុនម៉ាក់ហើយម៉ាក់ចាស្អាតបែបធម្មជាតិដើម្បីឲ្យជ្រាបកាន់តែច្បាស់នោះសូមប្រិយមិត្តតាមដានទស្សនានៅកំរងរូបភាពដែលអ្នកនាងចន់ច័ន្ទលក្ខណាថតជាមួយនឹងកូនស្រីសំណប់វ័យ14ឆ្នាំដែលមានមុខមាត់ស្រស់ស្អាតខ្លាំងធ្វើឲ្យ friend ចូល comment សរសើរគ្រប់គ្រប់គ្នាព្រោះថាវ័យទើបតែ14ឆ្នាំទេតែកូនក្រមុំរបស់អ្នកនាងចន់ច័ន្ទលក្ខណាគឺមានកម្ពស់កម្ពស់ប៉ុនម៉ាក់ទៅហើយឯម៉ាក់ម៉ាក់វិញកូនធំហើយរូបសម្រស់ស្រស់ស្អាតខ្លាំងណាស់ចាដូច្នេះអត្ថបទព័ត៌មានតកតងទៅនឹងរឿងរ៉ាវក៏ដូចជារូបសម្រស់ដ៏ស្រស់ស្អាតពីអ្នកនាងចន់ច័ន្ទលក្ខណានិងកូនសំណប់ចិត្តគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel ជាខ្ញុំទៀតនោះសូមប្រិយមិត្តចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel ជាខ្ញុំសូមអរគុណនិងសូមគោរពលា